like ម្ដងបានរាប់រយ page តើធ្វើបែបណាចាថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនពីវិធី like បានម្ដងរាប់រយ page សម្រាប់បងប្អូនណាដែលមានតំណាងចែកចាយមានក្រុមការងារច្រើន like ម្ដងបានរាប់រយ page តើគេធ្វើដោយវិធីណាកុំភ្លេចតាមដានទាំងអស់គ្នាតោះជំហានដំបូងយើងចូលទៅក្នុង Facebook របស់យើងតោះយើងមកវាយពាក្យថាFacebook Live Producer បងប្អូននេះនៅខាងលើនេះបងប្អូនមើលមក facebook.com/liveproducer ចឹងបងប្អូនវាយអក្សរនេះនៅលើ Facebook ក៏បាននៅក្នុងកន្លែងកឡោនដែលយើងនេះ search កន្លែង Google ហ្នឹងក៏បានបងប្អូនវាយបែបហ្នឹងមកហើយបងប្អូនក៏ចុចយក like ទៅ page អូខេអញ្ចឹងបងប្អូនឆែកមើលគឺ page មានច្រើនណាខ្ញុំកាន់ page គេច្រើនហើយ like ម្ដងបានច្រើន page តែម្ដងគឺមាន franchise ច្រើនចា like ម្ដងបានរាប់រយ page នេះសិតតែ page ដែលខ្ញុំកាន់ទាំងអស់គឺនេះគឺជា page របស់ franchise បងប្អូនមើលអញ្ចឹងយើងជ្រើសរើសយក page មួយដើម្បី like ទៅយើងចុចមួយទៅនេះខ្ញុំគ្រាន់តែបង្ហាញទេតោះឥឡូវជាជំហានដំបូងយើងចូលមកដល់កន្លែង Facebook Live Producer ហើយយើងក៏ select វាមកយើងវា select វាហើយវានឹងនាំយើងទៅកន្លែងចុច like អញ្ចឹងណាអញ្ចឹងយើងជ្រើសរើស page មួយអញ្ចឹងបងប្អូនណាឥឡូវយើងរើសយកកាមេរ៉ាពេលចូលទៅអត់ទាន់បើកដល់បងប្អូនចុចលើសញ្ញាកាមេរ៉ាហ្នឹងទៅវាបើកអញ្ចឹងបងប្អូនចុច share screen ហើយយើងចុចលើរូបហ្នឹងមួយម្ដងទៀតមកចុច share មកទៅអាហ្នឹងវា share ហើយចា screen យើងវា share ណាឥឡូវអញ្ចឹងយើងទៅសេ title គឺចំណងជើងបងប្អូននៅខាងស្ដាំដៃ title គឺចំណងជើងយើងចេះតែដាក់ណាព្រោះអីឥឡូវយើងអត់តន់នឹកចំណងជើងទេយើងដាក់ចំណងជើងគីមយ៉ាននូខ្មែរសិនទៅចាដាក់ចេះដាក់សិនអូខេហើយ description hello ចឹងទៅហ្នឹងហើយគ្រាន់ដាក់សិនទេចាឲ្យបងប្អូនយល់សិនអញ្ចឹងយើងជ្រើសរើសយក like ទៅ page ណានេះគឺវាចុចទៅtimeline ហ្នឹងទៅ Facebook យើងធម្មតាអញ្ចឹងយើងចុចយក like page អញ្ចឹងយើងជ្រើសរើសយក page មួយចុចសិនណាហើយដល់ពេលអញ្ចឹងទៅចុច page តែមួយហ្នឹងឯងប៉ុន្តែវានាំយើងទៅរក page ដទៃទៀតនៅពេលដែលបងប្អូនចុចលើ page ហើយវាចេញមកអញ្ចឹងយើងដាក់ continue ចុចលើ continue ចាចុចលើ continue បងប្អូនឃើញនៅខាងស្ដាំដៃចាឃើញនៅខាងស្ដាំដៃបងប្អូនឃើញថាមាន page across ចា page across ហ្នឹងបានន័យថាវាពេលយើង like ទៅវាឆ្លងកាត់ទៅ page ផ្សេងទៀតអញ្ចឹងបានន័យថា page ផ្សេងមានវីដេអូដូចគ្នាចាអញ្ចឹងបងប្អូនឃើញហើយបើសិនជាបងប្អូនចុចយក select all បានន័យថា page ទាំងប្រមាណដែលបងប្អូនកាន់ហ្នឹងគឺនៅក្នុងនឹងទាំងអស់ចាយើង like តែម្ដងបានទាំងអស់តែម្ដងអញ្ចឹងយើងទាញមកក្រោមមកកន្លែងនេះវាទៅសេថា save for next time ចា save for next time អញ្ចឹងយើងទាញអស់វាមកនេះហើយយើងចុច continue មកចាចុច continue មកអញ្ចឹងថ្ងៃក្រោយយើង like អីគឺវាជាប់ទៅទាំងអស់ហ្មងអញ្ចឹងយើង remove ចេញសិន remove 1 2 3យើង remove អា page ណាដែលយើងអត់ចង់ like អញ្ចឹងយើងpage គ្រាន់តែកាន់ឲ្យគេគឺយើងអត់ like ទេអញ្ចឹងយើងចុចដាន់មកហើយឥឡូវ
យើងបាន set up ឲ្យវា across page ផ្សេងទាំងអស់នឹងហើយឥឡូវយើងដាក់ចំណងជើងចាដាក់ចំណងជើងគីមយ៉ាននូខ្មែរចាគីមយ៉ាននូខ្មែរព្រោះយើងចុចលើ create post ហើយយើងដាក់ title ចំណងជើងហ្នឹងគីមយ៉ាននូខ្មែរយើងដាក់សិនណាព្រោះយើងអត់រនឹកចំណងជើងគ្រាន់យើងប្រាប់ technique នៅក្នុងការ live មិន live បានច្រើនដងអញ្ចឹងណាបងប្អូនអញ្ចឹងsave វាទៅ save ទុកចាដល់ពេលអញ្ចឹងទៅយើងចុច live ទៅ live ម្ដងបានច្រើន page ទេបងប្អូនឃើញទេ live ម្ដងបានច្រើន page មែនតើអញ្ចឹងណាបងប្អូនពេលហើយឥឡូវបងប្អូនមកឆែកមើលនេះវាកំពុងតែ live ទេឃើញទេហើយកំពុង live ទេ page ដែលយើងចុចហ្នឹងគឺយើង live ម្ដងគឺច្រើន page ហ្មងរាប់រយ page ហ្មងបងប្អូនឃើញទេល្អមែនតើឃើញទេហើយឥឡូវយើងទៅមើលកន្លែងនេះហ្នឹងហើយអូខេចឹងបងប្អូនទាញមកវាមាន option វាច្រើនទៀតខ្ញុំនឹងស្រាវជ្រាវហើយខ្ញុំនឹងប្រាប់បងប្អូនបន្ថែមនៅ technique ផ្សេង